្រាសទឹកបរិសុទ្ធហុងហួរកំពុងបន្តពង្រឹងខ្លួននៅក្នុងខេត្តសៀមរាបបន្ទាប់ពីទទួលបានជោគជ័យក្នុងខេត្តចំនួន2គឺខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំរួចមកពេលនេះសហគមន៍សហគ្រាសផលិតទឹកបរិសុទ្ធហុងហួរបានបោះជំហាននិងកំពុងតែពង្រឹងខ្លួននៅក្នុងខេត្តសៀមរាបដែលជាខេត្តទេសចរណ៍នាំមុខរបស់កម្ពុជាលោកថនសេងនីម្ចាស់សហគ្រាសទឹកបរិសុទ្ធហុងហួរបានឲ្យដឹងថាដែលមានការគ្រប់គ្រងពីអតិថិជនបានធ្វើឲ្យលោកសម្រេចចិត្តបង្កើតនៅសាខាថ្មីមួយទៀតដែលជាសាខាទី3នៅក្នុងក្រុងសៀមរាបគូបញ្ជាក់ថាបច្ចុប្បន្នដោយសារតែប្រទេសជាតិមានការរីកចម្រើនស្ទើរគ្រប់វិស័យបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបបានផ្ដោតការយកចិត្តទុកដាក់ខ្លាំងទៅលើការបរិភោគអាហារពិសេសគឺទឹកបើតាមលោកថនសេងនីថាទឹកបរិសុទ្ធហុងហួរបន្ទាប់ពីទទួលបានការអនុញ្ញាតពីស្ថាប័នពាក់ព័ន្ធការផលិតត្រូវបានធ្វើឡើងដោយសម្រិតសម្រាំងម៉ត់ចត់បំផុតចំពោះអនាម័យនិងគុណភាពលោកថាដោយសារកត្តានេះហើយទើបធ្វើឲ្យសហគ្រាសផលិតទឹកបរិសុទ្ធហុងហួរទទួលបានជោគជ័យនៅក្នុងខេត្តកំពង់ចាមនិងត្បូងឃ្មុំហើយលោករំពឹងថានឹងឈានទៅក្តោបក្តាប់ទីផ្សារទឹកសុទ្ធទាំងស្រុងនៅក្នុងខេត្តសៀមរាបបន្តទៀតបន្ទាប់ពីធ្វើការសាកល្បងអស់រយៈពេលប្រមាណជាង6ខែមកនោះ